សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ Ruller tool Ruller tool គឺជា tool មួយដែលយើងប្រើប្រាស់សម្រាប់តម្រង់នៅរូបភាពដូចជារូបភាពដែលខ្ញុំបានបង្ហាញបងប្អូននេះគឺកាមេរ៉ាដែលគាត់ capture យកនេះអាគារគឺមានលក្ខណៈផ្អៀងអញ្ចឹងការប្រើប្រាស់ tool Ruller tool គឺមានមុខងារមួយសម្រាប់តម្រូវឲ្យរូបភាពរបស់យើងមានលក្ខណៈត្រង់ស្មើវិញអូខេខ្ញុំយកមកคลิกនៅលើ eyedropper tool ខ្ញុំយកពាក្យថា ruler អញ្ចឹង ruler tool ជា tool ដែលយើងប្រើប្រាស់សម្រាប់កែតម្រូវធ្វើឲ្យរូបភាពយើងមានលក្ខណៈត្រង់ស្មើវិញអញ្ចឹងខ្ញុំគ្រាន់តែ click នៅតាមបណ្ដោយដែលវាមើលទៅមានលក្ខណៈវាចនេះបងប្អូនខ្ញុំ click ហើយខ្ញុំអូសតមកខ្ញុំបន្លែងហើយខ្ញុំចុចពាក្យថា straighten អូខេអញ្ចឹងបងប្អូនមានឃើញរូបភាពនេះវាមានលក្ខណៈខុសគ្នាពីព្រោះថាវាបានធ្វើឲ្យរូបភាពយើងមានលក្ខណៈស្មើដោយវារៀងពវល់នៅរូបភាពរបស់យើងបន្តិចឲ្យមានលក្ខណៈល្អជាងបន្តិចឬក៏ខ្ញុំអត់ទាន់ពេញចិត្តប៉ុណ្ណឹងខ្ញុំคลิกមកសារទៀតហើយខ្ញុំចុច straighten អូខេអញ្ចឹងប៉ុណ្នេះគឺល្មមតែម្ដងអញ្ចឹង tool ruler tool គឺជា tool ដែលយើងប្រើប្រាស់មានមុខងារប៉ុណ្ណឹងគឺយើងគ្រាន់តែ click ទាញនៅលើ object ណាមួយដែលយើងមើលទៅហាក់បីដូចជាមានលក្ខណៈ straight បន្តិចរូបភាពយើងមិនសូវជាមានលក្ខណៈល្អគឺយើងគ្រាន់តែ click ទាញហើយយើងយកពាក្យថា straighten ទៅគឺជាការស្រេចអញ្ចឹងនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool មួយដែលមានឈ្មោះថា node tool អរគុណច្រើន